មួយដើម1000បើក្មួយយក10ដើមពូគិតឲ្យតែ10000ទេហើយបើយក100ដើមពូលក់ឲ្យ100000ហើយថែមឲ្យមួយទៀតគិតមើលចំណេញណាទិញអីច្រើនម៉េះពូទិញតែ2ដើមបានហើយព្រោះហូបតែ2នាក់ហ្នឹងស្រីអូនស្រីពូកុំនិយាយចឹងសង្ស័យខ្ញុំហើយសង្សារមិនស្រីគូតងល់អ ចាមានអីមកបានតា នេះសង្សារអូនឯងមានប្រុសហ្នឹងពូពូនិយាយចឹងមិត្តភក្តិគេហ្នឹងអាអូនពូភ្នាល់អាធុងក្រែមហ្នឹងសង្សារអូនឯងដឹងតែមានប្រុសហើយនេះ ណែពូនិយាយឲ្យព្រោះស្ដាប់តិចមើលមានប្រុសមានប្រុសមិន សង្សារអូនឯងមានប្រុសមិនដែរមកអូនប៉ុណ្ណឹងប្រុសនៅ ពូនេះមិនបែកឆ្នាំទេ មនុស្សបែកឆ្នាំណាសង្ហាអញ្ចឹងតែឡូវយកក្រែមពូ100ដើមពូគិតដល់100000ហើយថែមមកមួយអត់ទេខ្ញុំទិញតែពីរពូមកណែហើយពូគាត់ប្រាប់ថាសង្សារក្មួយមានប្រុសហើយនេះ អាពូនេះនិយាយគ្មានក្រែងចិត្តគេសោះ ទៅប្រកាន់គាត់ទៅស្អីសំខាន់សេអូនមិនមែនអញ្ចឹងណាណែញ៉ាំមក អត់ទេអត់ញ៉ាំទេថាម៉េចមកជួបខ្ញុំ ហេសេអូនឆាតមួយណាគេណា អ្នកស្គាល់គ្នាហ្នឹងណាហើយឥឡូវគេចង់មកជួបខ្ញុំហើយខ្ញុំស្លៀកចឹងមិនដែរ អឺសេអូនញ៉ាំម្នេះអានេះចិត្តអលីអស់ហើយ ថាអត់ញ៉ាំទេអូគេទេមកអាឡូហ៎ចេញមកអាចាចាចឹងប៉ុណ្ណឹងបានទេចឹងជាតិខ្ញុំទៅហើយណា តាគាត់យំក៏គាត់សើច យំដឹកហ่ะ គាត់យំតែអីតា អឺតែឲ្យធប់ទៅឲ្យដឹកហើយអាដឹកគេថាយំដោយសារស្នេហា ហើយឲ្យតែមានស្នេហាយំចឹងហ្មងតា អឺតែឲ្យធប់ឡើយឲ្យដឹកហើយ ស្រឡាញ់គេតែម្នាក់ឯងសែនពីបានណាស់ទៅហើយចំណេញឡើយថែមគេមកធ្វើអ្វីថែមគេមកបាញ់ឈឺបងឬចង់ឃើញបងខ្សែខំស៊ូរាប់ឆ្នាំគ្មានន័យសម្រាប់អូន អឺបានហើយចៅតាយល់អារម្មណ៍ចៅឲ្យច្បាស់តែខ្លាយរំខានលោកពូរៀនធေါ်បាទតាចឹងខ្ញុំលាតាទៅវិញណាតា នេះម៉ែគាត់សង្ហាណា អូស្អាតតាកូនអ่ะហើយចុះជាតិ ជាតិខ្ញុំចាត់ទុកគាត់ដូចជាមិត្តភក្តិហ្នឹង អូ ហើយឃើញអាប្លិតឯងធ្វើឲ្យដូចឯងសម័យថាហើយគឺសេអូនហើយអញគឺជាអញហើយពួកយើងសង្សារនឹងគ្នាហេចាបកក្តាប់តើបែរដែលថតមួយមួយពីរពីរបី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 សេអូនបងស្រឡាញ់អូនមកយូរហើយតែបងមិនហ៊ានសារភាពអើយណាអឺចុះអាងាប់ឲ្យលះដៃចេញធ្វើស្អីឯងមិនឆ្លើយមកថាអូនក៏ស្រឡាញ់បងដែរមកអាប៉ែពុំថតអឺបាទបងតោះ ហើយចុះឲ្យផឹងលើកមិនឈូបាត់ឡើយសេអូនបងស្រឡាញ់អូន តែបងអត់ហ៊ានសារភាពអូនក៏ស្រឡាញ់បងដែរហើយចុះឲ្យរែងមិនចូលមកឡោអាស្អីគេនេះជុំហើយឡានអាគេ ម៉ែគាត់ហ្នឹងឯង ជំរាបសួរអ្នកមីង ចាចាក្មួយហេសង្ហាដល់ហើយនេះ ហើយចុះអាមួយនោះអាណាគេ ម៉ែខ្ញុំប៉ុណ្ណឹងស្អាតនៅ ស្អាតហើយហើយចុះក្មួយផ្ទះនៅណាដែរ គាត់នៅតកែវ ហើយចុះវត្តនេះហៅវត្តអី ចាវត្តនេះគេហៅវត្តសីមាលើ អើជាតិនេះមកក្មួយ អញគិតថានេះវាមិនមែនមកម្ដងល្អទេហឺវាបបដល់ខកបងពួកអាចឈួតអែមយល់ទេហេជួយអាចឈួតដែរយល់បងអ្នកមីងហៅខ្ញុំហ៎ ជាតិឡើងអង្គុយមីងសួរមួយមើលអើមីងនឹកឃើញក្មួយស្រឡាញ់សេអូនមកយូរហើយហើយដល់សួរសេអូនថាអត់បានស្រឡាញ់ក្មួយឯងទេមកស្រឡាញ់ក្មួយនេះវិញហើយរឿងហ្នឹងវាហ្មងមីងអត់យល់ អឺខ្ញុំ ខ្ញុំហ្មង អឺខ្ញុំ រឿងហ្នឹងវាហ្មងយេត្រង់មើល ខ្ញុំធ្លាប់ស្រឡាញ់ដែរ អូតែសេអូនប្រាប់ថាអត់បានស្រឡាញ់ក្មួយឯងទេ អឺអញ្ចឹងបើន័យថាខ្ញុំជាអ្នកជ្រៀតជ្រែកស្នេហាអ្នកទាំងពីរហើយ មានណាបងតុំខ្ញុំចាត់ទុកគាត់ជាមិត្តភក្តិហ្នឹង ស្រឡាញ់គេតែម្នាក់ឯងសែនពីបាងនឹងទៅហើយ បើអញ្ចឹងខ្ញុំជម្រាបលាអ្នកវិញទៅវិញហើយ ថែមគេមកបាញ់ឈឺបងឬចង់ឃើញបងខ្សែខំស៊ូរាប់ឆ្នាំគ្មានន័យសម្រាប់អូន អឺអានោះយំទៀតហើយអើយអឺអាបីទៀតហើយចៅអើយចៅតើតាគេប្រាប់ឲ្យថាគេបានស្រឡាញ់ខ្ញុំទេអឺអត់បានចៅអើយជប់យំទៅជប់ទៅខ្ញុំខូចចិត្តណាស់តាខំស្រឡាញ់គេមកយូរហើយតែគេចាត់ទុកខ្ញុំដូចជាមិត្តភក្តិអឺកាត់ចិត្តទៅចៅអើយ អីស្អីគេអាក្តាប់ហើយនាំសេមកណាស់មុខដូចអាផលិតម៉ែ អាផលិតថាមីមីមានឃើញឆ្កែមួយបោលកាន់អត់មីមិនដឹងបោលមកពីណាពីណីឯងប្រយ័ត្នឯងអាដឹងបោះគេបោះឯងផង ហើយឆ្កែណាវិញមីងអត់បានឃើញផង អាឆ្កែដឹងមកពីណាមីជីឡានពណ៌សឆ្កែណាជីឡានពណ៌សបងបើចង់និយាយឌៀមដាមខ្ញុំមែន បើឯងនិយាយហ្នឹងចង់ហៅរឿងគេហ្មងថៃបងឯង ហើយឯងមានដបងមានអីហើយចង់ឲ្យវាយគេមែនអាក្តាប់ មានណាមីខ្ញុំខំមកកំឡាអូនេះណាមីលើកសេអូនឲ្យខ្ញុំមកមីខ្ញុំស្លាយសេអូនមកយូរហើយ អូអាក្តាប់អាក្តាប់កុំយំអញ្ចឹងខ្មាស់គេ បានអាក្តាប់កុំយំខ្មាស់គេបានអាក្តាប់អញខ្ពើមមាត់ឈប់យំ បានទេបងក្តាប់ខ្ញុំអត់ស្រឡាញ់ទេផ្ទះនៅក្បែរគ្នាខ្ញុំចាត់ទុកបងឯងជាបងប្រុសហ្នឹង ហើយលើអាក្តាប់តែនៅក្បែរគ្នាបងអូនអត់ស្រឡាញ់ទេតោះផ្ទះវិញ បាទមីតែប៉ុណ្ណឹងខ្ញុំអស់ចិត្តហើយហើយផ្ទះគាត់ណាវិញហ៎ នេះផ្ទះនេះ ស្រឡាញ់គេតែម្នាក់ឯងសែនពីបាងនឹងទៅហើយចំដេញឡើយថែមគេមកធ្វើអ្វីថែមគេមកបាញ់ឈឺបងឬចង់ឃើញបងខ្សែខំស៊ូរាប់ឆ្នាំគ្មានន័យសម្រាប់អូន ហេងពីទូណូលីហេងពីទូណូលីហេងពីទូណូលីបងទូមែនហ្នឹងអឺអាជាតិសោះអាងាប់ជាងព្រោះម៉ែហឹមសេតណាម៉ាក់អើយស្រឡាញ់គេមករាប់ឆ្នាំហើយចង់ក្រោយក៏ទុកធ្វើមិត្តភក្តិអញហើយ3ឆ្នាំហើយចង់ក្រោយមកកលេសឆេះចឹងហីចុះធ្វើម៉េចអើយគេមានជំរឿបាទដែរអើយគេស្អីស្អាតហ៎ហើយណាមួយមនុស្សស្រីកម្រស្រឡាញ់មិត្តភក្តិខ្លួនឯងអញយល់ថាមិត្តភក្តិតែអញស្រឡាញ់គេស្មោះយល់ថាមិត្តភក្តិតែការគិតរបស់គេនៅគិតថាហែងជាមិត្តភក្តិអូយយាយចែហែងចង់គេតែគេអត់ចង់ហែងហើយយល់ទេអាងាប់និយាយត្រង់ម៉េះអើយដឹងចឹងអញមិនធ្វើមិត្តភក្តិទេស្រឡាញ់យកហ្មងអាជាតិមនុស្សស្រីកម្រយកមិត្តភក្តិប្រុសធ្វើសង្សារស្អែកសារភាពមើលលែងនិយាយហើយភ្លាមហ៎អញយល់ហើយអាំឡាញ់អើយសេអូនចាបងមើលក៏អូនអត់ស្រឡាញ់បងចាបងមកមុខបងអាក្រក់ពេកមែនចាបងហើយចុះអាងាប់ឯងគិតឆ្លើយចាបងចាបងហើយមិនឆ្លើយថាអត់ទេខ្ញុំរាប់អានមកឲ្យជាបងប្រុសមកជឿធ្លាក់ទឹកឡូអាចាបងហឺបងក្តាប់ហេហត់ដល់ឡាក់គេនេះហិលហិលឆ្ងាញ់បេះ ហតដក Lucky គេបន្ថែមដល់រូបមន្តថ្មីដែលមានលាយបន្ថែមជាមួយនឹងសាច់ចិញ្ច្រាំធ្វើឲ្យសាច់ហតដកមានសភាពទន់ឆ្ងាញ់មិនរឹងដូចហតដកធម្មតាហើយអ្វីកាន់តែពិសេសនេះមានបន្ថែមហតដកមួយដើមនៅក្នុងកញ្ចប់រហូតអស់ពីស្តុកហតដក Lucky មានរូបសារ៉ាខូនជាសម្គាល់ហើយសំខាន់ហតដក Lucky រសជាតិហឹរកម្រិត3នេះឆ្ងាញ់ហ៎បងអើយហឹមហើយស្អែកកុំភ្លេចទិញហតដក Lucky រសជាតិហឹរកម្រិត3ឲ្យអញមកកេះទៀតហ៎បាទបងអាប្លិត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 ហើយបាយហៅណាគីហៅអីហ្នឹងអីគេឲ្យខ្ញុំឈ្មោះស្រីអូនដែរស្រីអូនក្បាលស្អែកឲ្យសំដែងឥឡូវឈប់សំដែងឯតាបើឈប់មិនក៏បាត់ប្រាប់មកកែធ្លាក់ទឹកលោអាហេចុះបាយហៅខ្ញុំទៅអីហ៎ឯងផឹកអត់អត់ផឹកឯងខ្លាយបាយស្វឹងគិតអីលើយំអូឯងគិតថាឯងលេបឯងចូលចុះដឹងឯងថាផ្លូវសប៉ុណ្ណេះដែរអឺ